កវិញមកឃើញទីអោបគ្នានេះនេះចេញចេញនេះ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 គេជួបបាត់ម៉ៃលេខ1ណាំបាត់អីនេះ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 មកយើងចាក់ឃើញឃើញថតឃើញនេះ focus ហ្នឹងទៅគេពីណាមកយកទៅអូននេះមិនមែនពូមិនពូឃើញ